បាទសូមគោរពនឹងជម្រាបសួរលោកលានៀងដែលកំពុងតែបានស្ដាប់ជាមួយនឹងការផ្សាយពីស្ថានីយ៍វិទ្យុ VOFM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 107.5 MHz បាត់ដំបង និងផ្សាយបន្តផ្ទាល់ 88.5 MHz សៀមរាបបាទនៅថ្ងៃនេះខ្ញុំបាទសាវិសាលដែលជាអ្នកដឹកនាំនៃកម្មវិធីព័ត៌មានរួមជាមួយនឹងសាករីរីនឹងបានមកជួបលោកលានៀងសាជាថ្មីនៅក្នុងកម្មវិធីព័ត៌មានអរិយាពេលមួយម៉ោងសម្រាប់ថ្ងៃសុក្រទី 6 ខែមីនាឆ្នាំ 2015
sân. Cần nắp bát tiếng phí thuê sẽ kết đầy bình rộn hơi lời cả bóng bóng ảnh sản nâng cả chế được tăng chùm đủ. Thân nạc đặc nôm cần nắp bát sân cửu chiết sắp xài là tập hò cho chá cài tùm rộng cả bỏ chân áo chú nét còm trồ. Cần nắp bát sân cửu chiết mần tôn xâm rạch bắt đô lục sợi cài sản nà rốt trên việc hạt xìm riếp nơi lại tì. Cổng ca nghĩa cho riếp chom cách ca sản thể sốc sở vật tập hiếp chú nị dụ rộng mặt trấy trở bàn thuê làng. Amrit nâng bằng chùn bỏ bốn ca phía misil từ lòng bòn mà chấm bộ phía. Chân xa đòn mì dân má, bọn thoi cầm đào chùm lúa chìm mùi nâng chút chít phía tách nơi đòn bòn phòng đàn. Ủa đồ mình rõ hả? Bạn lộ, mình nâng không vật dụ không ai ổn rã chít vì dô ạp ẩm. Ủa đồ mình chít. Bạn lộ nền niên chết tìm ở trái dân mập đàm bọn mình chít chít đồng bông ní kì nơi dây ông bì cồng ca nghe cho cha cả nạp bạc bởi chú chôn Campuchia nâng cả nạp bạc xin cổ chít. Lời ca cài prai chấp bạc bọc chanot chơi được tăng đồng nàng riêng bàn thơ sẽ đầy bình rồi hời. Sẽ đầy bình chấp bạc ní kì thân nơi khôn nông chôm phúc tì bạm bùn thơm mấy sẽ bị ca bóc bóng chào ác sản án nơi rõ sập hía nâng ca chơi được tăng chôm nụ. Rì ca bọn mình bọn thám đã chênh sâu ra. ក្នុងសក្តិព្រៀងថ្មីនៃសក្តិស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រត្រង់ចម្ពោះទី9ថ្មីស្តីពីការបោះបង់អាសនៈនៃរដ្ឋសភានិងការជ្រើសតាំងជំនួសនៅមាត្រាទី132កំណត់ថាបន្ទាប់ពីដំណើរការនៃការបោះឆ្នោតបានប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ស្របតាមរដ្ឋធម្មនុញ្ញច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃក្រមប្រឹក្សាធម្មនុញ្ញច្បាប់ស្តីពីការរៀបចំនិ
ការបោះឆ្នោតដោយគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតរួចគណៈបកនយោបាយណាមួយដែលទទួលបានអាសនៈមួយឬក៏ច្រើនក្នុងរដ្ឋសភាត្រូវចាត់ទុកថាបានបោះបង់ចោលអាសនៈរបស់ខ្លួនក្នុងករណីណាមួយដោយខាងក្រោមទី1គឺគណៈបកនយោបាយនោះធ្វើពហិការមិនព្រមចូលរួមប្រជុំសភាសម្រាប់ការប្រកាសសុពលភាពនៃអ្នកតំណាងរាស្ត្រទី3គណៈបកនយោបាយនោះធ្វើពហិការមិនព្រមធ្វើសច្ចប្រណិធានចូលកាន់តំណែងសេចក្តីព្រៀងសេចក្តីស្នើច្បាប់បោះឆ្នោតក
ក្រោយពីបានទទួលសំណើក្នុងករណីគណៈបកនយោបាយណាមួយមិនបានអនុវត្ត កំឡុងពេលនៃការស្នើនោះនៅមិនទាន់មានការដាក់បញ្ចូលនៅឡើយទេប៉ុន្តែពេលនេះគណៈបកនយោបាយទាំងពីរបានសម្រេចធ្វើសេចក្តីព្រៀងរួចរាល់ហើយពីការបោះបង់អាសនៈនិងការជ្រើសតាំងជំនួសសេចក្តីព្រៀងច្បាប់នេះស្ថិតនៅក្នុងជំពូកទី9ថ្មីនៃសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រ
លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមុខដឹកនាំរដ្ឋាភិបាលកម្ពុជាបានលើកឡើងថាចំពោះរឿងពិភពលោកមានអ្នកហ៊ានយាយនិងអ្នកមិនហ៊ាននិយាយដែលឡែកចំពោះរឿងអាយស៊ីនាយករដ្ឋមន្ត្រីកម្ពុជាបានលើកឡើងថាមានតែលោកប៉ុណ្ណោះដែលហ៊ាននិយាយអំពីរឿងអូបាម៉ាវាយក្រុមអាយស៊ីនៅក្នុងកិច្ចប្រជុំកម្ពុជាអាស៊ាននៅក្នុងទីក្រុងណៃពីដោប្រទេសមីយ៉ាន់ម៉ាកាលពីអំឡុងខែកុម្ភៈឆ្នាំ2015កន្លងទៅនេះ
ដែលហ៊ានយាយជាមួយនឹងមេដឹកនាំកម្ពុជាពិភពលោកលោកបារ៉ាអូបាម៉ាប្រធានាធិបតីសរ៉តអាមេរិកអំពីករណីលោកបាសាអាឡាសាត់និងរឿងក្រុមអៃស៊ីខ្ញុំយល់ដែលយល់តាំងដែលពិភពលោកមានអ្នកហ៊ានយាយនិងមានអ្នកអត់ហ៊ានយាយដែរលើការជាក់ស្ដែងអារៀននៅណៃពីដោចាប់ប្រកាសមហុនដែនតើនិយាយហើយនិយាយជាមួយប្រធានាធិបតីអូបាម៉ាមកហ៊ុននឹងហើយនិយាយហ៊ុននោះហើយនិយាយអារៀននិយាយអត់និយាយ บางยังยี่อาเรื่องไวไอซี่ยังยี่บ้านกับบ้านยังท่าอะไรเราเกิดมือมาข้างไวไอซี่มาข้างไวอาซาดยังเรียกกันเล็กวิเชียร์มุ้ยต่อมุ้ยขึ้นมาโซนตรงใดนี้เรื่องนั้นอาเฮียนยี่อันนั้นยังยี่ไว้บ้านกับหมดดอกยังยี่จะมุ้ยเอาออกมาคำท้าเปิดระบบอาซาดไวไอซี่นั่งสารรัฐอเมริกาโปรแกรมสัมพันธ์ไวไอซี่ วิจิตรธรรมชาติวิจิตรสัมพันธ์เพียรตรงโยนาขณะเดือดเท้าเอาระบบอาซาดจนสับเกิดนั่งทั้งเอาไอซีเนี่ยมาดองมาพิษช่องตาเฮียมีเยอะกาเปิดเอาช่องซู่สองถังค่ะเปิดนี่ไอซีนั่งอาซาดนั่งบุญน่ากลัวทนายเพียงเปิดนี่ไอซีนั่งอาซาดแต่บุญน่าอาทิตย์เพียรเพราะเราเรื่องเกิดช่วยอยู่บอลเคลียร์ฟองว่าจังไวไอต้องอ๋อหาเนี่ยไวไอซีก็ตัดตัด เกี่ยวกับเรื่องการเตี้ยนอนุวิทย์ตัววิทย์ตัวมือเจี๊ยบลุงนิยมรัฐมนตรีฮุนเซนมีนประสาทโดยเฉพาะในขนมสันนิษฐานจากโควิดไซต์กัมพูชีชนะปีปอนด์ปรัมกาปีรัสเซียที่ไงตีปรัมคายมินีในสันทากีเซอร์วิเตอร์พนมเปญบัญชีในบรรทอนแต่นาชัยอัมพีประมุขดังนอมรัฐบาลกัมพูชีในหลายเทคือลุงนิยมรัฐมนตรีฮุนเซนบันมีนประสาทฐานในทั้งไงตีปรัมมวยคายมินีนี้คณะรัฐมนตรีหนึ่งไปพิสูจน์อนุมัติในโกนโยบายอภิวัตวิสัยอุตสาหกรรมซีจมรื้อ ให้โลกบาลประกาศเอาสมาชิกรัฐบาลในมือในมือเตรียมคลุ้นสำหรับการพิพิธสานในทั้งไงในฟังได้ต้องเรียกชุนทัศน์คณะรัฐมนตรีนั่งปิดพิพิธสานอนุมัติในโกนโยบายอันเป็นการอภิวัตวิจัยต่างๆยังสมาชิกรัฐบาลในมือในมือเตรียมคลุ้นแต่ไม่นั่งพิพิธสานในทั้งไงใจต่อที่จะเริ่ม ลุงนิยมรัฐมนตรีฮุนเซนบานทลายโดยใช้กรณีขนมสันนิษฐานจากโควิดไซต์กัมพูชีชนะปีปอนด์ปรัมกาปีทั้งไงมาเสมอ ដោយឡែកដោយមើលឃើញថាប្រជាពលរដ្ឋនៅតំបន់បង្កក់មួយចំនួនរស់នៅលើដីរដ្ឋនិងមិនមានសិទ្ធិត្រឹមត្រូវលោកប៉ាសុជាតវងអភិបាលរាជធានីភ្នំពេញបានសម្រេចផ្តល់ជូននៅដីមួយឡូសម្រាប់មួយគ្រួសារចំពោះបងប្អូនណាដែលមានចំនួនសមាជិកច្រើនឬស្ថានភាពលំបាកខ្លាំងហើយនឹងផ្តល់ជូនបន្ថែមតាមលទ្ធភាពរបស់សាលារាជធានីភ្នំពេញការសម្រេចនេះគឺបន្ទាប់ពីលោកបានប្រជុំពិភាក្សាជាមួយនឹងប្រជាពលរដ្ឋបង្កក់ដែលនៅសល់ចំនួន12គ
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ប្រជាពលរដ្ឋក្នុងការបង្កើតនិងបន្តការពារសិទ្ធិមនុស្សនៅកម្ពុជាលោកនេះកំពុងស្ដាប់ការផ្សាយវិទ្យុខ្មែរអន្តរជាតិ VOA FM ដោយឡែកនៅថ្ងៃទី5ខែមីនាម្សិលមិញនេះអង្គការលីកាដូបានសម្ដែងការសោកស្ដាយយ៉ាងខ្លាំងនឹងបានប្រកាសថានឹងមិនប្រព្រឹត្តកម្មវិធីប្រចាំឆ្នាំរបស់ខ្លួននៅក្នុងពន្ធនាគារកម្ពុជាក្នុងឱកាសទិវាសិទ្ធិនារីអន្តរជាតិដែលតែងតែធ្វើជារៀងរាល់ឆ្នាំនៅថ្ងៃទី8ខែមីនានោះទេសម្រាប់បញ្ហាខកខានគឺដោយសារតែមានការរឹតបន្តឹងរបស់រដ្ឋាភិបាលរីឯការព័ត៌មានបន្ថែមដោយជិនសុជិតា អង្គការលីកាដូបានសម្ដែងការសោកស្ដាយយ៉ាងខ្លាំងចំពោះការខកខានមិនបានប្រារព្ធកម្មវិធីសិទ្ធិនារីអន្តរជាតិនៅក្នុងពន្ធនាគារកម្ពុជានាឆ្នាំនេះដោយសារមានការរឹតបន្តឹងរបស់រដ្ឋាភិបាលការសោកស្ដាយនេះបានធ្វើឡើងនៅក្នុងសេចក្តីថ្លែងការណ៍ចេញផ្សាយនៅថ្ងៃទី5ខែមីនាឆ្នាំ2015នេះ នៅក្នុងសេចក្តីថ្លែងការណ៍បានឲ្យដឹងទៀតថាអរិយាពេល15ឆ្នាំមកហើយដែលអង្គការលីកាដូបានប្រារព្ធកម្មវិធីនៅក្នុងពន្ធនាគារកម្ពុជានាថ្ងៃទិវាសិទ្ធិនារីអន្តរជាតិដើម្បីផ្តល់នូវកញ្ចប់សម្ភារៈចាំបាច់បន្ថែមទៅអ្នកជាប់ពន្ធនាគារជាស្ត្រីឆ្មាំពន្ធនាគារជាស្ត្រីនិងកុមារជាច្រើនដែលរស់នៅជាមួយម្តាយក្នុងពន្ធនាគារក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះអង្គការលីកាដូបានរៀបចំកម្មវិធីសប្បាយៗពិសេសនៅក្នុងពន
ប៉ុន្តែការរដ្ឋបတ်ពីសំណាក់រដ្ឋាភិបាលលើសកម្មភាពអបអរសាទរទិវាសិទ្ធិនារីអន្តរជាតិនៅក្នុងពន្ធនាគារបានចាប់ផ្ដើមកាត់មានឡើងតាំងពីឆ្នាំមុនហើយការរដ្ឋបတ်ចុងក្រោយបានត្រៀមរៀងអង្គការលីកាដូពីការប្រារព្ធទិវាសិទ្ធិនារីអន្តរជាតិនៅក្នុងពន្ធនាគារការរដ្ឋបတ်នេះឆ្នាំនេះបានហាមឃាត់គ្រប់ទម្រង់នៃការកំសាន្តឬព្រឹត្តិការណ៍កំសាន្តទាំងឡាយដោយអនុញ្ញាតឲ្យអង្គការលីកាដូផ្ដល់ត្រឹមតែក
ទាំងអស់នោះនឹងអាចទទួលនៅកញ្ចប់សម្ភារៈទាំងនោះបានពេញលេញឬទទួលបានពេលវេលាចេញក្រៅបន្ទប់បន្ថែមនាថ្ងៃនោះ អ្នកនាងនូសំអនអ្នកគ្រប់គ្រងគម្រោងពាន់ធនធានគីនៃអង្គការសម្ព័ន្ធខ្មែរជំរឿននិងការពារសិទ្ធិមនុស្សលីកាដូបានមានប្រសាសន៍ថាការកំណត់នៅលក្ខខណ្ឌទាំងនេះរាជរដ្ឋាភិបាលកំពុងដកហូតសិទ្ធិនៅក្នុងការចូលរួមប្រារព្ធទិវាសិទ្ធិនារីអន្តរជាតិរបស់អ្នកជាប់ពាន់ធនធានគីជាស្ត្រីអ្នកនាងបានបន្តទៀតថាការដកចេញកម្មវិធីនេះគឺត្រឹមតែធ្វើឲ្យភាគច្រើននៃស្ត្រីជាប់ពាន់ធនធានគីទាំងនោះដែលតែងតែនៅឯកានិងដាច់ឆ
ដោយសារតែការរដ្ឋបတ်ទាំងនេះនឹងមិនខ្លាចជាបាតុឋានហើយនាពេលអនាគតយើងខ្ញុំនឹងអាចបន្តធ្វើសកម្មភាពដ៏មានអត្ថន័យទាំងនេះនាថ្ងៃពិសេសនៅក្នុងពន្ធនាគារកម្ពុជាបន្តទៅទៀត សូមបញ្ជាក់ថាទិវាសិទ្ធិនារីអន្តរជាតិត្រូវបានប្រារព្ធធ្វើឡើងទូទាំងពិភពលោកសម្រាប់សិទ្ធិសង្គមសេដ្ឋកិច្ចសិទ្ធិពលរដ្ឋនិងនយោបាយរបស់ស្ត្រីក៏ដូចជាដើម្បីពិភាក្សាអំពីបញ្ហាប្រឈមដែលកំពុងបន្តកើតមានទៅលើស្ត្រីនៅក្នុងប្រទេសកម្ពុជាស្ត្រីដែលជាប់ពន្ធនាគារនៅតែងាយរងគ្រោះខ្លាំងនិងមិនត្រូវបានគេអើពើហើយអង្គការលីកាដូបានរៀបចំកម្មវិធីនេះឡើងដើម្បីអបអរសាទរទិវានេះនិងធានាថាអ្នកជាប់ពន្
លោកបំបត្តិអាជីវកម្មរាយអនាធិបតេយ្យទូទាំងប្រទេសក្រសួងរាយនឹងធម្មពលបានស្នើសុំការសហការពីកងកម្លាំងរាជអាវុធហត្ថស្ថាប័នតុលាការនិងអាជ្ញាធរដែនដីលោកមេងសាធិរៈរលេខាធិការក្រសួងរាយនឹងធម្មពលនឹងជាអ្នកនាំពាក្យបានផ្ដល់បទសម្ភាសន៍ខណៈដែលកំពុងបំពេញបេសកកម្មនៅតំបន់ព្រៃមាសខេត្តមណ្ឌលគិរីក្នុងគោលបំណងត្រួតពិនិត្យនិងស្វែងយល់អំពីសកម្មភាពរាយអនាធិបតេយ្យថាការលោកបំបត្តិ អាជីវកម្មរាយអនាធិបតេយ្យគឺជាផែនការយុទ្ធសាស្ត្រធំសម្រាប់ក្រសួងរាយនឹងធម្មពលនៅឆ្នាំ2015នេះបាទយើងនឹងវិលមកលំអិតព័ត៌មាននេះនៅក្នុងនេតិហេតុការណ៍សំខាន់នៅពេលបន្តិចទៀតនេះដោយមានកិច្ចសម្ភាសន៍រវាងយ៉ាងលីណាជាមួយនឹងលោកមេងសាធិរៈរដ្ឋលេខាធិការក្រសួងរាយនឹងធម្មពលព័ត៌មានឈានមុខវិទ្យុខ្មែរអន្តរជាតិ VOFM បច្ចុប្បន្នយើងមកចាប់អារម្មណ៍សម្រាប់គណៈបកសង្គ្រោះជាតិវិញគឺនៅថ្ងៃទី5ខែមីនានេះលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិរួមទាំងថ្នាក់ដឹកនាំគណៈបកមួយចំនួនទៀតបានចុះជួបសំណេះសំណាលជាមួយនឹងសកម្មជននិងអ្នកគាំទ្រគណៈបកនៅឯខេត្តសៀមរាបនៅក្នុងពិធីសំណេះសំណាលនេះលោកសំរងស៊ីបានផ្សព្វផ្សាយអំពីកិច្ចចរចាលើបញ្ហាកំណែទម្រង់ការបោះឆ្នោតជាមួយនឹងគណៈបកប្រជាជនកម្ពុជាដែលបានបញ្ចប់ការពិភាក្សាថ្
ប្រជាជនកម្ពុជាលោកសំរងស៊ីមេប៉ាសង្គ្រោះជាតិមានប្រសាសន៍ថាគ្មានការចរចាណាដែលភាគីណាមួយទទួលបានតាមការចង់បានរបស់ខ្លួនយ៉ាងណាក៏ដោយចំណុចមួយចំនួនគណៈបក្សប្រជាជននៅមិនទាន់ពេញចិត្តនៅឡើយនៅក្នុងការធ្វើវិសោធនកម្មច្បាប់បោះឆ្នោតនេះដូចជាចំណុចនៃការដាក់ទោសទណ្ឌនិងពិន័យលើអង្គការសង្គមស៊ីវិលដែលផ្ទុយទៅនឹងច្បាប់ប៉ុន្តែត្រង់ចំណុចនេះលោកប៊ុនឈិនប្រធានក្រុមការងារគណៈបក្សប្រជាជនកម្ពុជាធ្លាប់បានលើកឡើងថាក្រុមការងារគណៈបក្សទាំងពីរនិងពិចារណានៅក្នុងសិក្ខាសាលានៅថ្ងៃទី 9 ខែមីនាឆ្នាំនេះលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិបានលើកឡើងថាគណៈបក្សសង្គ្រោះជាតិហៀបតែនឹងឈ្នះទៅហើយដូច្នេះលោកស្នើឲ្យថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិគ្រប់ជាន់ថ្នាក់ត្រូវតែសាមគ្គីគ្នាឲ្យបានរឹងមាំលោកសំរងស៊ីក៏បានណែនាំដល់ថ្នាក់ដឹកនាំសកម្មជននិងអ្នកគ្រប់គ្រងរបស់លោកថាប្រយោជន៍បុគ្គលត្រូវតែទុកដោយឡែកប៉ុន្តែប្រយោជន៍ជាតិទើបសំខាន់ដែលយើងហ៊ានលះបង់ជីវិត
ដោយឡែករដ្ឋាភិបាលគឺបានសម្រេចបង្កើតក្រុមការងារចុះរៀបចំកិច្ចការសន្តិសុខសវត្ថិភាពតាមគោលដៅប្រពៃធីជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកជំទាវបណ្ឌិតហ៊ុនសែនប្រធានការកបាត់ក្រហមកម្ពុជាក្រុមការងារនេះគឺមានភារកិច្ចចុះគ្រប់គោលដៅប្រពៃធីផ្សេងៗរបស់ប្រមុខរដ្ឋាភិបាលនិងប្រធានការកបាត់ក្រហមកម្ពុជាដោយដឹកនាំបញ្ជានិងសហការជាមួយនឹងសមាជិកក្រុមលំដាប់ថ្នាក់ព្រមទាំងអាជ្ញាធរដែនដីលើការងារសន្
រដ្ឋាភិបាលបានសម្រេចបង្កើតក្រុមការងារចុះរៀបចំកិច្ចការសន្តិសុខសវត្ថិភាពតាមគោលដៅប្រពៃណីជូនលោករដ្ឋមន្ត្រីហ៊ុនសែននិងសម្តេចកតេប្រតិបត្តិបុរនីហ៊ុនសែនប្រធានគណៈកម្មការក្រុមការងារជាតិនៅក្នុងបរិយាកាសការពិធីថ្ងៃទី 23 ខែកុម្ភៈតែទើបត្រូវបានសបផ្សាយនៅថ្ងៃទី 4 ខែមីនាដែលចុះហត្ថលេខាដោយប្រមុខរដ្ឋាភិបាលបានឲ្យដឹងថាក្រុមការងារចូលរៀបចំកិច្ចការសន្តិសុខសវត្ថិភាពជួរនាយករដ្ឋមន្ត្រីនិងប្រធានគណៈកម្មការក្រហមកម្ពុជានោះមានសមាជិកដូចជាលោកនាយឧត្តមសេនីយ៍យូសុនឡុងរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការក្រសួងមុខងារសាធារណៈជាប្រធានក្រុមការងារ លោកនាយឧត្តមសេនីយ៍ហ៊ីងមុនហៀងអគ្គមេបញ្ជាការរងនៃកងយោធពលខេមរៈភូមិន្ទនិងជានាយរងខុទ្ទកាល័យនាយរដ្ឋមន្ត្រីជាអនុប្រធានក្រុមការងារលោកនាយឧត្តមសេនីយ៍ហ៊ុយពិសិដ្ឋអនុរដ្ឋលេខាធិការក្រសួងការពិជិតនិងជានាយរងខុទ្ទកាល័យនាយរដ្ឋមន្ត្រីជាអនុប្រធានក្រុមការងារ លោកឧត្តមសេនីយ៍ឯកជនរដ្ឋអគ្គស្នងការរងនគរបាលជាតិនិងជាប្រធាននាយកដ្ឋានអង្គរៈជាសមាជិកក្រុមការងារលោកឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតនាយរងសេនាធិការចម្រុះមេបញ្ជាការរងកងទ័ពជើងគោកនិងជាមេបញ្ជាការបញ្ជាការដ្ឋានជាតិកម្លាំងពិសេសប្រឆាំងភេរវកម្មជាសមាជិករួមទាំងមន្ត្រីយោធានគរបាលជើងខ្ពស់ចំនួន 8 រូបផ្សេងទៀត បើយោងទៅតាមសេចក្តីសម្រេចដដែលបានរៀបរៀងទីថាក្រុមការងារខាងលើនេះមានភារកិច្ចចុះគ្រប់គ្រងដៅប្រពៃណីផ្សេងៗរបស់ប្រមុខរដ្ឋាភិបាលនិងប្រធានគណៈកម្មការក្រហមកម្ពុជាដោយដឹកនាំបញ្ជានិងសហការជាមួយសមាជិកគ្រប់លំដាប់ថ្នាក់ព្រមទាំងអាជ្ញាធរដែនដីលើការងារសន្តិសុខសវត្ថិភាពនិងដោះស្រាយទុបស្កាត់រាល់បញ្ហាដែលកើតមានឡើងដោយយថាហេតុក្នុងកម្មវិធីផ្សេងៗនីមួយៗរួមទាំងការបំពេញកិច្ចការងារផ្សេងៗទៀតដែលពាក់ព័ន្
ដោយសារថាច្បាប់ស្តីពីការត្រួតពិនិត្យថ្នាំជក់ចេញឲ្យបានឆាប់ដើម្បីឲ្យក្រសួងសុខាភិបាលយកទៅអនុវត្តនិងអប់រំប្រជាពលរដ្ឋឲ្យយល់ដឹងអំពីផលប៉ះពាល់នៃការប្រើប្រាស់ថ្នាំជក់នេះ ដោយសារថាច្បាប់ស្តីពីការត្រួតពិនិត្យផលិតផលថ្នាំជក់នេះបើច្បាប់នេះចេញទៅយើងគិតថាក្រសួងសុខាភិបាលនឹងដើរតួនាទីជាអ្នកផ្សព្វផ្សាយធ្វើម៉េចឲ្យប្រជាប្រដ្ឋនឹងលោកយល់ដឹងពាក់ព័ន្ធទៅនឹងការគ្រោះថ្នាក់នៃការប្រើប្រាស់ថ្នាំជក់នេះចំពោះខ្លួនគាត់ហើយវាធ្វើឲ្យប៉ះពាល់ទៅដល់សុខាភិបាលសេដ្ឋកិច្ចនៅក្នុងសង្គមគ្រួសាររបស់គាត់អញ្ចឹងយើងចង់ធ្វើម៉េចឲ្យច្បាប់នេះចេញបានលឿនដើ
bị chấp bắt mình toàn tránh bồi rót luôn hoặc toàn vô đắng dạ toàn tới nơi họ ta có đau sọ kiệt thôn cô tới cả nhà cô chẳng ai dừng kịch tha chấp bắt mình dừng chầm nén đó bồi rót như đại lô ở từ tua râu cua bị cá ra ra lật phao sang chỗ này khởi pi bị nứt sai chiều từ nơi chấp bắt mình dừng thôi tha thì viên giờ chầm nén để vừa ao giờ rót tha bị má và đôi chi chưa còn nắng luôn chôn kia ta mới dạ cả sập sài chấm như khơi đặt kia nên là chôn luôn và chôn với nơi khải buồn thì chôn con mình hay cái đặt cam cá nên người chỉ muốn là thả bá mình snai cho bạn biết là sẽ phiền tình ông là mấy làm công ca ăn mặt trời dương trong ai cho bạn biết chân như nước là mấy học rung sập sài ai cô đó luôn luôn đang ẩm khí ho bạc qua nên ca tuột sạn đấy ca làm tập làm chuyện đấy tại bất tế lớp phục lớp có cái bà rắm một đi cà cua nặng này cà bà rắm làm chuỗi hai chiếc xe nơi à dưới dương đấy cứ nơi sau tại Campuchia đường lai tế lại bằng một toàn bàn ăn mặn trà chưa chịu kê trà
ការបញ្ជារបស់លោកស្រីកែសវណ្ណរតប្រធានគណៈកម្មការទី8នៃរដ្ឋសភានេះគឺបានធ្វើឡើងនៅក្នុងសន្និសីទសារព័ត៌មានបន្ទាប់ពីជួបប្រជុំជាមួយនឹងរដ្ឋមន្ត្រីក្រសួងសុខាភិបាលកាលពីថ្ងៃទី4ខែមីនាកន្លងទៅនេះ។បាទយើងមកចាប់អារម្មណ៍ជាបន្តសម្រាប់ការចំណាយរបស់រដ្ឋាភិបាលទៅលើការគ្រប់គ្រងគ្រោះមហន្តរាយធម្មជាតិនៅក្នុងឆ្នាំ2019គឺលោកញឹមវណ្ណដាអនុប្រធានទី1នៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន
ដែលបានបញ្ជាក់ថាគ្រោះរាំងស្ងួតកើតមានឡើងនៅទីប៉ុន្តែគ្រោះរាំងស្ងួតកើតមាននៅតាមបណ្ដាខេត្តមួយចំនួនលោកញឹមបណ្ដាបានថ្លែងប្រាប់ដល់អ្នកសារព័ត៌មានយ៉ាងដូចនេះបន្ទាប់ពីបញ្ចប់ជំនួបស៊ូដេញដោលជាមួយនឹងគណៈកម្មការទី3រដ្ឋសភាដឹកនាំដោយលោកពលហំនាថ្ងៃទី5ខែមីនានេះស្ដីអំពីសេចក្តីព្រៀងច្បាប់គ្រប់គ្រងគ្រោះមហន្តរាយ បាទយើងនៅបាទបន្តចាប់រំជីបន្តទៀតបាទសម្រាប់ព័ត៌មានជាតិដដែលគឺនាយអំពីក្រសួងសាធារណការគឺបានព្រមមានចាត់វិធានការក្រៅទៅលើអ្នកបើកបរយន្តប្រភេទធុនធ្ងន់រដ្ឋមន្ត្រីក្រសួងសាធារណការនឹងដឹកជញ្ជូនលោកអត្រាមអ៊ីវទឹកបានដាក់ផែនការឲ្យមន្ត្រីជំនាញរៀបចំពង្រឹងការគ្រប់គ្រងលើបានបើកបរសម្រាប់អ្នកបើកបររថយន្តដឹកទំនិញធុនធ្ងន់ឲ្យបានតឹងរឹងបំផុតដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍នៅតាមដងផ្លូវរា
ចំពោះមុខច្បាប់ចំពោះគ្រោះថ្នាក់ចរាចរណ៍ដែលបណ្ដាលមនុស្សស្លាប់ក្នុងរងរបួសជាដើមនេះជាការបញ្ជាក់របស់លោកត្រង់អ៊ីនតឹករដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានថ្លែងក្នុងពិធីផ្សព្វផ្សាយច្បាប់ចរាចរណ៍ផ្លូវគោកថ្មីដល់គ្រូបង្គោលមកពីគ្រប់ខេត្តនិងរាជធានីនៅថ្ងៃទី4ខែមីនានៅទីស្នាក់ការក្រសួងលោកបានបន្តថាកន្លងមកការបើកបរប្រភេទរថយន្តធំៗទាំងនោះ តែងតែបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងនៅតាមដងផ្លូវមានករណីជាច្រើនដោយសារតែគ្មានជំនាញនិងអាជ្ញាប័ណ្ណបើកបរលោកត្រង់អ៊ីនតឹកបានបន្តថាការប្រកាសរបស់លោកនៅពេលនេះគឺដើម្បីការអនុវត្តឲ្យស្របទៅតាមច្បាប់ចរាចរណ៍ផ្លូវគោកថ្មីដែលត្រូវបង្កើតឡើងក្នុងយុទ្ធនាការចោះត្រួតពិនិត្យប័ណ្ណបើកបរគ្រប់ប្រភេទទាំងលក្ខណៈបច្ចេកទេសយានយន្តនិងការដឹកជញ្ជូនលើសចំណុះជាដើមក្រោយពីនេះការពង្រឹងគ្រប់គ្រ
mình prong prajat bần đa lại mình slap nâng rong rụp búa pun men bong sầm non hai rui khlu nụ tê cứ trep đòn tia tốt đã pun tình kia pi một chín năm tới bảy chín năm trong nay nhị tị bậc cô đại chi mà chắc crom hôn à chi bậc co vinh có trep tự co trep phải bị nấy bị đập liền riết tới hà sập liền riết phòng này giang na cái đấy bà tam lục trăng ít tất cả ba mình chạy thá bắp chả ra cho phơi cục đi nâng thời đã anh vót nửa bẹt cành đá chín năm pì pon đập rắm rùm chim muỗi nâng bắp sạp nạ cam phơi khnol đầm bay ở viền miền phía xì khnhiê khnong cá bùng rắn sạp tập phết được tam đòn phơi cù bình chạy phong đại thá nửa chín năm pì pon đập bún cồn lon tỉnh đi nẹt sạp đào chui chân chả ra cho miền chim nuôn pì pon mở rói xe sạp đầm bay nẹt bàn can lang đập bay phía rói bà bìa tiếp nâng chín năm pì pon đập bay táo cầm hôn đập bò nẹt cầm phong tết phai rước sê va để sa tức tên ở nơi lừa bà pon internet rứ táo lục nẹt trong ban sê va đại miền côn đập phía cù stong đã om đã hỏi nâng tay tựu ban ca công tro không sọc đồ lò bấm phốt đại rứa Easycom xong vừa ca bằng hai nơi sự vật cam Ivers Cloud mấy chia propone sạp tốc tin ở nơi đầm bông bằng ở nơi bờ tây Campuchia đại bắt đó sự vật công tro không sọc xem ra phần miền bằng time xong châu tự cảnh www.easycom.com.kh/iverscloud Easycom sự vật internet lầm đạp của nơi Campuchia phần miền on tra chiến បាទបន្តពីលោកអ្នកបានតាមដានស្ដាប់ព័ត៌មានជាតិរួចមកហើយនោះបាទជាបន្តសូមមកតាមដានស្ដាប់ព័ត៌មានអន្តរជាតិវិញម្ដងព័ត៌មានអន្តរជាតិជាដំបូងនេះគឺនិយាយអំពីក្នុងរយៈពេលចុងក្រោយនេះសកម្មភាពនុយក្លេអែររបស់កូរ៉េខាងជើងហាក់មានការកើនឡើងជាលំដាប់ពិសេសគឺការបាញ់គ្រាប់មីស៊ីលនេះបាទតាមការបញ្ជាក់ពីសំណាក់សរដ្ឋអាមេរិក ជាមួយនឹងសន្ទុះនៃការបាទសកម្មភាពនុយក្លេអែរបែបនេះអាមេរិកបានបញ្ជាក់ទៀតថាវាគឺជាក្តីបារម្ភដ៏ធំមួយសម្រាប់អាមេរិករីឯការព័ត៌មានបន្ថែមដោយពេញភេងមិនមែនជាលើកដំបូងនោះទេដែលអាមេរិកតែប្រាប់បារម្ភពីសកម្មភាពនុយក្លេអែររបស់កូរ៉េខាងជើងហើយបានបញ្ជាក់ថាសកម្មភាពនុយក្លេអែរនិងគ្រាប់មីស៊ីលរបស់កូរ៉េខាងជើងបានបង្កការព្រួយបារម្ភយ៉ាងធំ ជាការហាមឃាត់សកម្មភាពនុយក្លេអែររបស់កូរ៉េខាងជើងអាមេរិកបានប្រើស្ទើរតែគ្រប់មធ្យោបាយទៅហើយប៉ុន្តែមិនអាចទប់ស្កាត់កូននុយក្លេអែរទ្វីបអាស៊ីមួយនេះបានឡើយថ្មីៗនេះ
កូរ៉េខាងជើងក៏បានបាញ់គ្រាប់មីស៊ីលចំនួន2គ្រាប់បន្ថែមទៀតក្រោយពេលអាមេរិកនិងកូរ៉េខាងត្បូងបានចាប់ផ្ដើមធ្វើសម្យុទ្ធយោធាប្រចាំឆ្នាំត្រង់ទ្រីធំជាមួយគ្នាការបាញ់មីស៊ីលនេះជាលទ្ធផលដែលកូរ៉េខាងត្បូងនិងអាមេរិកមិនព្រមស្ដាប់ការស្នើសុំរបស់កូរ៉េខាងជើងកុំឲ្យប្រទេសទាំងពីរអនុវត្តសកម្មភាពសម្យុទ្ធនៅឆ្នាំ2015នេះ តាមបេសកកម្មរបស់អាមេរិកនៅអង្គការអន្តរជាតិគឺទីភ្នាក់ងារធម្មពលអាតូមិកអន្តរជាតិដែលជាអង្គការស្វែងរកសន្តិភាពនៃការប្រើប្រាស់ធម្មពលនុយក្លេអ៊ែរមានទីស្នាក់ការនៅក្នុងទីក្រុងវៀននៃប្រទេសអូទ្រីសបានបញ្ជាក់ថាការចាប់ផ្ដើមជាថ្មីនៅអូរ៉េអាទ័រនុយក្លេអ៊ែររបស់កូរ៉េខាងជើងអាចបើកឱកាសឲ្យកូរ៉េខាងជើងផលិតសារធាតុផ្លុយតូនីយ៉ូមបន្ថែមសម្រាប់ការផលិតអាវុធនៅពេលដ៏ខ្លីខាងមុខនេះ ដោយឡែកអគ្គមេបញ្ជាការកងទ័ពអាមេរិកប្រចាំនៅតំបន់អាស៊ីប៉ាស៊ីហ្វិកបានឲ្យដឹងដែលថាអាមេរិកបានមើលឃើញកម្មវិធីនុយក្លេអ៊ែរសម្រាប់សកម្មភាពយោធារបស់កូរ៉េខាងជើងមានការកើនឡើងលោកបានបន្តទៀតថាការកើនឡើងនៃសកម្មភាពនិងភាពជាក់លាក់នៃមីស៊ីលរបស់កូរ៉េខាងជើងគឺជាការប្រៀបប្រំយ៉ាងធំមួយហើយវាក៏ជាការគម្រាមកំហែងទៅដល់ទឹកដីអាមេរិកផងដែរ គូបញ្ជាថាកូរ៉េខាងជើងធ្លាប់បានគម្រាមទៅអាមេរិកនិងកូរ៉េខាងត្បូងហើយថាបើសិនជាប្រទេសទាំងពីរនៅតែបន្តសម្យុទ្ធប្រចាំឆ្នាំរួមគ្នានៅលើឧបទ្វីបកូរ៉េទៅនោះកូរ៉េខាងជើងនឹងសងសឹកយ៉ាងចាស់ដៃទៅវិញតាមរយៈការធ្វើតេស្តអាវុធនុយក្លេអ៊ែររបស់ខ្លួនកន្លងមកកូរ៉េខាងជើងក៏បានព្រមមានមិនតិចដងនោះទេត្បិតមិនបានបញ្ជាក់ពីមីស៊ីលដែលអាចបាញ់ដល់ទឹកដីអាមេរិកក៏ដោយប៉ុន្តែធ្វើឲ្យអាមេរិ
ទុកនុយក្លេអ៊ែររបស់កូរ៉េខាងជើងនិងអ៊ីរ៉ង់កំពុងតែអភិវឌ្ឍកាន់តែខ្លាំងហើយទោះបីជាមានការអំពាវនាវរបស់អាមេរិកឲ្យបិទកម្មវិធីនុយក្លេអ៊ែរនេះក៏ដោយដូច្នេះសហរដ្ឋអាមេរិកគ្រូនឹងបញ្ជូនប្រព័ន្ធការពារមីស៊ីលទៅកាន់តំបន់មជ្ឈិមបូព៌ាដើម្បីប្រឆាំងទៅនឹងមីស៊ីលដែលផ្ទុកនុយក្លេអ៊ែរនេះលៀងធីតារីកាព័ត៌មាន មេបញ្ជាការយោធាជាន់ខ្ពស់អាមេរិកម្នាក់បានបញ្ជាក់ការពីថ្ងៃទី4មីនាថាយោធាអាមេរិកកំពុងតែពិចារណាយ៉ាងសស្រាក់សស្រាំពីរឿងបញ្ជូនប្រព័ន្ធការពារមីស៊ីលទៅមជ្ឈិមបូព៌ាដើម្បីប្រឆាំងនឹងការប្លង់មីស៊ីលនៅតំបន់នោះប៉ុន្តែមេបញ្ជាការយោធារូបនេះនិយាយថាមិនទាន់មានការសម្រេចនោះទេ តែទោះជាយ៉ាងណាក៏ដោយលោកថាអាមេរិកអាចនឹងបញ្ជូនប្រព័ន្ធការពារមីស៊ីលជាក់ជាមិនខាននៅពេលខាងមុខមូលហេតុដែលកំពុងតែពិចារណាលើចំណុចនេះគឺដោយសារតែមីស៊ីលផ្ទុកនុយក្លេអ៊ែរអ៊ីរ៉ង់កំពុងតែរីករាលដាលកាន់តែខ្លាំងហើយព្រោះអ៊ីរ៉ង់នៅតែពន្យាពេលបិទកម្មវិធីនុយក្លេអ៊ែរម្យ៉ាងទៀតមានមីស៊ីលផ្ទុកនុយក្លេអ៊ែររបស់កូរ៉េខាងជើងក៏កំពុងតែសំងំពង្រីកជាបណ្ដើរៗផងដែរព្រោះកូរ៉េខាងជើងន
ដែលលោកក្រុមអ្នករិះគន់បាននិយាយថាបើសិនជាកម្ពុជានុយក្លេអ៊ែរក្រេកខាងជើងនិងនុយក្លេអ៊ែរអ៊ីរ៉ង់នៅតែបន្តទៀតនោះពិភពលោកអាចនឹងជួបវិបត្តិយ៉ាងធ្ងន់ធ្ងរដែលលោកក្រុមអ្នករិះគន់បាននិយាយថាបើសិនជាអាមេរិកបញ្ជូនប្រព័ន្ធការពារមីស៊ីលទៅមជ្ឈមបពាមែននោះគឺពិតជាអាចបង្កភាពតានតឹងជាមួយចិននិងរុស្ស៊ីជាក់ជាមិនខានមូលហេតុគឺដោយសារតែប្រទេសទាំងនេះមើលឃើញថាទង្វើរបស់អាមេរិកអាចប៉ះពាល់ដល
ចិនបានផ្លែនៅក្នុងរបាយការណ៍មួយដែលបានស្នើដល់មីយ៉ាន់ម៉ានិងភាគីពាក់ព័ន្ធចំនួនឲ្យមានការអត់ធ្មត់និងបន្ថយកម្ដៅសង្គ្រាមស៊ីវិលឲ្យបានឆាប់តាមដែលអាចធ្វើទៅបានរបាយការណ៍គឺបានធ្វើឡើងខណៈដែលសង្គ្រាមដែលបង្កឡើងដោយក្រុមឧទាមកងកាំងបាកូកាំងនិងទាហានរដ្ឋាភិបាលមីយ៉ាន់ម៉ាបានកាត់ឡើងជាប់ព្រំដែនជិតនឹងមីយ៉ាន់ម៉ាជាហេតុជំរុញឲ្យមានជនចំណាកស្រុករាប់ពាន់នាក់រត់គេចចេញពីទឹក
ពីមកអូនមានមិត្តសញ្ញាបញ្ជាក់ពីគុណភាពពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌អ៊ីស៊ីខមជាផ្នែកមួយនៃសហគមន៍របស់អ្នកខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអត
ានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ
បាទអរគុណលោកអ្នកនាងតាមបន្តបាក់ស្ដាប់ជាមួយនឹងកម្មវិធីព័ត៌មានរបស់វត្តសុវិយោបាទកម្មវិធីផ្សាយបន្តនោះគឺជានីតិហេតុការណ៍សំខាន់រៀបចំឡើងដោយយ៉ាលីណានិយាយអំពីក្រសួងរាយនឹងធម្មពលចាត់វិធានការលុបបំបាត់អាជីវកម្មរាយអាណាធិបតេយ្យបន្តមកទៀតគឺជានីតិព្រឹត្តិការណ៍អន្តរជាតិរៀបចំឡើងដោយពេញភេងនិយាយអំពីថ្ងៃ8មីនាដល់ខួប1ឆ្នាំហើយតែយន្តហោះ បន្តមកទៀតគឺជានីតិបទយកការៀបចំឡើងដោយជេនសូជេតានិយាយអំពីថ្ងៃប្រជាពលរដ្ឋខ្មែរជាប់ខ្សែស្រឡាយចិននាំគ្នាចូលរួមហើយអ្នកតាចិនហើយមុននឹងបិទបញ្ចប់កម្មវិធីព័ត៌មានសម្រាប់ថ្ងៃនេះខ្ញុំបាទនឹងសង្ខេបព័ត៌មានសំខាន់ឡើងវិញលោកអ្នកកំពុងស្ដាប់ការផ្សាយវិទ្យុខ្មែរអន្តរជាតិវិទ្យុ FM ដើម្បីពង្រឹងការអនុវត្តច្បាប់លុបបំបាត់អាជីវកម្មរាយអនាធិបតេយ្យទូទាំងប្រទេសក្រសួងរាយនឹងធម្មពលបានស្នើសុំការសហការពីកងកម្លាំងរាជអាវុធហត្ថស្ថាប័នតុលាការនិងអាជ្ញាធរដែនដីលោកមេងសាធិរៈរដ្ឋលេខាធិការក្រសួងរាយនឹងធម្មពលបានផ្ដល់បទសម្ភាសន៍គណៈដែរកំពុងបំពេញបេសកកម្មនៅតំបន់ព្រៃមាសខេត្តមណ្ឌលគិរីក្នុងគោលបំណងត្រួតពិនិត្យនិងស្វែងយល់អំពីសកម្មភាពរាយអនាធិបតេយ្យ អាការៈលោកបំបត្តិបានមានលោកបំបត្តិបានមានសមាជិកពីរឯអនាធិបតេយ្យនឹងគឺជាផែនការយុទ្ធសាស្ត្រអន្តរជាតិធំរបស់ក្រសួងរាយអំពលនៅក្នុងឆ្នាំ2015នេះហើយក្រសួងរាយអំពលនឹងបានចាត់តាំងឲ្យមានក្រុមការងារ3ធំៗដឹកនាំដោយរដ្ឋាភិបាលនឹងចុះធ្វើការត្រួតពិនិត្យរាល់ប្រតិបត្តិការរាយនឹងដែលនៅគ្រប់ខេត្តក្រុងទាំងអស់ទូទាំងប្រទេសណាហើយ តាមរយៈការចុះទៅគ្រប់អលែងទីតាំងប្រតិបត្តិការរ៉ែទាំងអស់នៅទូទាំងប្រទេសហ្នឹងវាមានទីតាំងខ្លះមានស្ថានភាពស្មុគស្មាញយល់រ៉ែវាមិនមែនទៅទីជំនឿនេះវាចូលទៅដល់តំបន់ព្រៃភ្នំជ្រៅដាច់យ៉ាល់ហើយតំបន់ខ្លះវាមានអសន្តិសុខខ្លាំងជាពិសេសទីតំបន់ដែលមានសកម្មភាពរ៉ែអនាធិបតេយ្យដែលមានបុគ្គលលំនៅច្បាប់ហ្នឹងវានៅធ្វើ នៅក្នុងច្រើនអញ្ចឹងទៅវាអាចមានបញ្ហាអសន្តិសុខច្រើនសម្រាប់ក្រុមការងារដែលត្រូវចុះទៅធ្វើការរដ្ឋបាលបញ្ហាទីក្រានុបត្តិឯងអញ្ចឹងហើយបានជាយើងបានស្នើសុំទៅសម្រាប់រដ្ឋមន្ត្រីដើម្បីសំខាន់ការពីខាងកងរាជអាវុធហត្ថទូទាំងប្រទេសនោះ ជួយចូលរួមនៅក្នុងការការពារសន្តិសុខសុខភាពដល់ក្រុមមន្ត្រីសមាជិកមន្ត្រីអភិបាលកិច្ចបោះទទួលដែលចុះទេសកម្មទៅតាមតំបន់ឆ្ងាយឆ្ងាយដាច់យ៉ាល់មិនអានឹងមិនប្រកាសទៅតំបន់នោះទេសម្រាប់តំបន់ណាដែលមានបញ្ហាដែលយើងមើលទៅបញ្ហាសុខភាពនោះវាអាចនឹងកើតឡើងហើយយើងមានតម្រូវការឲ្យមានការចូលរួមពី លោកអាចជម្រាបបានទេថាតើការធ្វើអាជីវកម្មរ៉ែអនាធិបតេយ្យនេះពេលបច្ចុប្បន្ននេះមានស្ថានភាពយ៉ាងណាដែរចា៎យើងមានច្រើនឥឡូវយើងនិយាយគេវាចែកចេញជាពីរផ្នែកធំៗផ្នែកទី1គឺការធ្វើអាជីវកម្មជាលើរ៉ែសម្រាប់សំណង់ដូចជាមកសំណង់ខ្សែសំណង់អាហ្នឹងដូចដែលយើងទាំងអស់គ្នា ធ្លាប់បានឃើញហើយមិនទេមិនដឹងព័ត៌មានក៏ធ្លាប់បានសកសាច្រើនពីការធ្វើអរិយាជីវកម្មរ៉ែពីនងចាក់បូនខ្សាច់ចំណងអីស្ដាប់អីអាណាបច្ច័យហ្នឹងអាហ្នឹងមួយផ្នែកហើយមួយផ្នែកទៀតគឺការធ្វើអាជីវកម្មរ៉ែជាលក្ខណៈរ៉ែលោហៈដូចជារ៉ែមាសរ៉ែត្បូងថ្មតក្កដាមានតម្លៃអីចឹង
การทื่อจีบกรรมรายน้องอันนั้นมันไปเกี่ยบกสมานด้วยดาราแต่ดับบันแต่เพื่อจีบกรรมรายน้องนั้นเสียชีวิตจีบดับบันได้มีจังโจกระบองเราเป็นเลยเก็บในกลุ่มจังโจกระบองไปในในแบบแบบที่จุ่มจนจังยิงมีสู้ตรงกลางดอกปลายเชียงการทื่อจีบกรรมรายมีรายตรงนี้ได้ในใจเจอเขาจีและคณะอาชีพน้ำได้เรียนฮานาเฟย์จราจรศาสตร์แต่ฮานาเฟย์ยังฟังฮาสวัสดิ์ปีปัจจัยเกิดได้แต่ภาษาฮานาเฟย์ตัวอาชีพน้ำนั้นฮานาเฟย์ยังฟังฮาฟังต้องนับนอกเดือดศาสตร์แต่เรียนในขนมเตยเชื่อระบาดโอกาสคุกโครกอะไรอย่างนี้ยังเจอปัจจุบันนี้ไว้แต่ยังคือดำเนินจริงๆนั่นคืออาชีพกรรมตรงก็ได้ทำอยู่ในไอ้อาชีพกรรมรายนี้แต่อาชีพกรรมรายนี้นั่นเรียนปีกรมเนี่ยเรียนมากรมคือกรมเรียกที่ปัจจุบันขมาเยอะเกี่ยวกับอนาคตใครกรอได้กวาดมาชนัยแก่ชนัยแต่พระอภิคอสมบริยมูลฐานให้กวาดชนายตัดเบ็ดไอ้บ่มบังได้บ่มได้ไอ้รถมอไอ้กิจตีไอ้ย้อนมาแรงย้อนมาตันแรงไอ้ได้ตาจีนเรียกอุปกรณ์ไม่กันนึกดาวมีตาจีกิมีทำใบบางมีบางในกลางจำจีเพียกูซาจุยจีเพียกูซาบอกว่านั่งอันนั้นมากรมกรมนั่งคือจะกรมได้เยอะจะถูกหนักแต่ตัวกรมนั่งอยู่ปากพอเราจีเพียกว่าจะชนยังจานเลยนี่จะได้ครับไปกัดกูช่วยสมบุกสมรองกวาดไม่เพื่อไม่ไอ้กวาดยิงสลับฉบับเพื่อได้สลับฉบับให้ยังกาเปียกวาดที่ปัญหาเศรษฐกิจการรับการเศรษฐกิจไอ้บริบาลสำหรับไอ้กาเปียสับสิบไปจังตอนนั้นกรมที่ปีบกสมัยกรมที่ปีนี้คือกรมได้แมนจีประชีพรวดยิงได้กวาดไปกรองมาขวักขานุตีกินเนี้ยได้เงินลุยเงินต้นบุญบับเมินดลาไอ้ยังสร้างมาไปเมินดลาไอ้ยังเต๋อให้ตาตาเครื่องจักรเครื่องมือต้นอุปกรณ์สำหรับไอ้ตุ่มเนื้อไอ้ให้จีบยอร่าได้ตังค์ไอ้เงินอังกาจัดตังค์ให้กวาดเงินหลักล้านเงินหลักพุทธเราดับวุฒิเงินเงินไอ้กาปีในตลาดกวาดไอ้กรมนั้นสกสมานที่ตัวกรมนั้นก็คือจิตรงคือมีชมวยให้ก็ปาตาตาเปกินีได้เคลียนกาสุกรองเคลียนกาอาดไอ้ตำเตยให้ผมกู้อาสาเปกินีนั้นเอาเงินกาผมโตดอกใดโตดอกเต็มโตตะทานโตไออันนั้นอันนั้นอันนั้นคือเนี่ยอันนั้นเงินต่างหากคือเนี่ยได้เยื่อกระปุกต่อจัดเป็นเงินกาต่างรังไหมนั่งไอ้ได้ยื่นตัวกาตัวกำลังระบบกระทรวงได้เชี่ยวสมัติเต็มวิลจมเอาใบเกษนั่งอาชีพการในบ้านที่ต่อแต่เงินกาโจรวมแต่ที่กำลังสมัติเต็มบัตรบุตรบางยื่นได้นั่งก็เชี่ยวมูลหัดมุ้ยได้ยื่นมันนาส้มกาโจรวมแต่ที่กำลังกองเรียกว่าหัดบุตรเต็มนั่งโจรวมช่วยแบบนั่งกาดักใจประเทศไม่ได้เนี่ยตัวอย่างต่างแห่งได้โลกไม่สัตย์ที่แรกตาโลกไอ้ดังเต็กฮะตาทุนทินรายในขนมประเทศกัมพูชีนี่เป็นปัจจุบันในโซลในขนมกุมารน่ะให้กลองเมาส์กระตาไว้คลาดในบ้านบ่มพลายหนึ่งปะปอดทุนทินดังนี้ทุนทินรายบอกกัมพูชียืมเราหดมาเอาไงนี่ยืมเงินการศึกษาชราอยากเปิดเชียงบับชนามจิตมาเฟชนามนี่มีปลายปีเชียงตัวบานสองสามตะเพียบเป็นอย่างนั้นยืงตัวบานกรมหุ่นวิญญาณบอดเตจิมเลียนจิมเลียนโดยเฉพาะมาปีประเทศออสเตรเลียมาปีแคนาดามาปีมาปีจากประเทศจากโกมอร์บไอมาจนวนบอดเตจิมเลียนแต่กินเลียนจิมเลียนนั้นมาช่วยศึกษาชาในยืงจองกรองที่ไอกระซ่าได้ยืดลำไส้ที่สักดานตัวต้องเชียงรายบอกยีบามาจำนวนปัจจุบันก็ช่วงกระตุ้งแต่รีจอมตัวการมีกำไรบักแท่นลำได้กับน็อตที่จากนั้นฟัวบอกยีสิ่งแรกน่าสนใจนึกแบบไม่กี่ตัวลองเต้ยยีมีกำไรบ้านที่หาจากนั้นฟัวถูกกุบแต่ยีในนะสิ่งแรกนะรายได้เลยคลองได้เลย
bởi mình toàn kết kỳ cái xe kết tế cả dốt hơi nâng sản phẩm sẽ được cách để ạ dốt bán nâng cũng thật nà và lâu dương trời qua đầm lấy thế nâng sản phẩm sẽ được cách và chẳng bón ta tình chi đầm lấy sẽ được cách nâng chẳng đang được tôi dương mình tầm màn nâng cả xương cả xương cả xương một chọn miền tù lê chứ bán nó nói thân tay ta mà dễ để công ca nghe dương xâm để chung màu khẹt đi khẹt đầm bốn này khẹt mà nuôi đi mình khẹt đầm lại đi dưới ban từ nhất nơi từ năm nay đã công phun ở Australia ban từ xa tập xa nơi nông khai từng tí nữa nhưng khương cha khai từng tí đi mình chắc đang được full mình thiên ra biết lần ra trong đây ni thủng thủng thêm muối đã nâng ở Campuchia dưới nó bao nâng xà cam ra chỉ là ăn ăn dạ chiết muối chỉ là ăn dạ chiết muối hai nhóm rồng phun cha sân bao xà cam ra nơi Campuchia ni ba សាកម្មរ៉ែនឹងផ្ដើមចេញពីខេត្តរតនគិរីនឹងមណ្ឌលគិរីមានមុនគេបានចេញពីខាងនឹងទៅមុនគេបសាតែសក្តានុពលរ៉ែនៅកន្លែងនឹងធំចាអសូមអរគុណលោកមីងសាធិរៈដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុ UFM បាទអរគុណបាទអរគុណបាទលោកអ្នកទៅតបានស្ដាប់នាទីហេតុការណ៍សំខាន់រៀបចំឡើងដោយយ៉ានលីណានិយាយអំពីក្រសួងរ៉ែនិងធម្មពលចាត់វិធានការលុបបំបាត់អាជីវកម្មរ៉ែអនាធិបតី បាទខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបាទខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VOFM នីតិវិភាកព្រឹត្តិការណ៍អន្តរជាតិនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិនៅថ្ងៃនេះពេញភេកនឹងអន្តរកម្មតាក់ទងនឹងហេតុការណ៍បាត់យន្តហោះដឹកអ្នកដំណើរម៉ាឡេស៊ីMH បេរ៉ូជិតដែលមានរយៈពេលជិត1ឆ្នាំហើយ យន្តហោះមួយគ្រឿងនេះគឺបានបាត់កាលពីថ្ងៃទី8ខែមីនាឆ្នាំ2014ក្រោយពេលហោះចាកចេញពីទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីឆ្ពោះទៅកាន់ទីក្រុងប៉េកាំងប្រទេសចិនតាមបណ្ដាលពេលនេះយន្តហោះមួយគ្រឿងនេះទៅជាយ៉ាងណាតើយុទ្ធនាការស្វែងរកកន្លងមកបានប្រព្រឹត្តទៅយ៉ាងដូចម្តេចខ្លះបាទជាបន្តសូមលើកនាងស្ដាប់បទអន្តរាគមន៍ពីពេញភេង នៅថ្ងៃទី8មីនាឆ្នាំនេះគឺជារយៈពេលគម្រប់ខួបមួយឆ្នាំនៃការបាត់យន្តហោះដឹកអ្នកដំណើរម៉ាឡេស៊ី Boeing 777 ជើងហោះហើរ MH-170 បានបាត់ពីប្រព័ន្ធរ៉ាដាកាលពីថ្ងៃទី8ខែមីនាឆ្នាំ2014ក្រោយពេលហោះចាកចេញពីទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីឆ្ពោះទៅទីក្រុងប៉េកាំងនៃប្រទេសចិនយន្តហោះមួយគ្រឿងនេះ បានផ្ដល់នូវសម្លេងតាក់ទងចុងក្រោយជាមួយប្រព័ន្ធរ៉ាដាគ្រប់គ្រងចរាចរណ៍ដែនអាកាសនៅម៉ោងប្រមាណជាង1រំលងអធ្រាត្រនៅពេលដែលយន្តហោះហោះពីលើសមុទ្រចិនខាងត្បូងគឺមានរយៈពេលតិចជាង1ម៉ោងបន្ទាប់ពីចាកចេញពីអាកាសយានដ្ឋានក្រោយពេលបាត់ការតាក់ទងពីប្រព័ន្ធរ៉ាដាគ្រប់គ្រងចរាចរណ៍ដែនអាកាសប្រព័ន្ធរ៉ាដារបស់កងទ័ពម៉ាឡេស៊ីក៏បន្តតាមដានតទៅទៀតនៅពេលដែលសង្ស័យថាយន្តហោះបានវាងទិសដៅ
ខណៈហោះហើរនៅលើសមុទ្រអាដាមែននៅលើយន្តហោះដឹកអ្នកដំណើរម៉ាឡេស៊ីMH-370គឺមានផ្ទុកមនុស្សសរុបចំនួន232នាក់នៅក្នុងនោះមានអ្នកបើកយន្តហោះនិងអ្នកបម្រើការនៅលើយន្តហោះសរុបនោះគឺ12នាក់រីឯចំនួនអ្នកដំណើរគឺមានតែ238នាក់ប៉ុណ្ណោះ138នាក់គឺជាអ្នកដំណើរជនជាតិចិន ដែលតន្តនការស្វែងរកវិញគឺបានចាប់ផ្ដើមភ្លាមៗតែបន្ទាប់ពីយន្តហោះបានបាត់ពីប្រព័ន្ធរ៉ាដាការស្វែងរកដោយមានការចូលរួមចម្រុះពីអន្តរជាតិបានចាប់ផ្ដើមនៅក្នុងឈូងសមុទ្រថៃនិងសមុទ្រចិនភាគខាងត្បូងជាកន្លែងដែលយន្តហោះបានបាត់សញ្ញាតាក់ទងហើយបន្ទាប់មកទៀតក្រុមអ្នករុករកបានពង្រីកទិសដៅទៅដល់ច្រកសមុទ្រម៉ាឡាកានិងអាន់ដាមែន តាមការវិភាគនៅក្នុងការធ្វើទំនាក់ទំនងរវាងយន្តហោះជាមួយនឹងបណ្ដាញផ្កាយរណបអ៊ីនម៉ាសាតបានសរុបសេចក្តីថាយន្តហោះអាចហោះរហូតទៅដល់ម៉ោង7ព្រឹកហើយបានហោះទៅភាគខាងត្បូងនៃមហាសមុទ្រឥណ្ឌាទោះបីជាមិនបានដឹងពីទីតាំងច្បាស់លាស់ក៏ដោយ
ໃນថ្ងៃទី14ខែមីនាឆ្នាំ2009ប្រទេសអូស្ត្រាលីបានទទួលខុសត្រូវនឹងក្នុងការស្វែងរកជាមួយនឹងក្រុមរុករកដទៃទៀតនៅពេលដែលការរុករកបានបន្តដំណើរទៅដល់ភាគខាងត្បូងមហាសមុទ្រឥណ្ឌានៅថ្ងៃទី21ខែមីនាឆ្នាំ2009រដ្ឋាភិបាលម៉ាឡេស៊ីបានកាត់សម្គាល់ថាទីតាំងចុងក្រោយដែលបញ្ជាក់ដោយប្រព័ន្ធការណប់គឺយន្តហោះ កាសវិញរកគឺធ្វើទាំងនៅលើដែនគោកនិងនៅក្នុងទឹកហើយក៏មានប្រអប់ឧបករណ៍សម្រាប់ចាប់សញ្ញាយន្តហោះដែរដែលយុទ្ធនាការរុករកនេះគឺជាយុទ្ធនាការមួយធំបំផុតហើយក៏ត្រូវចំណាយថវិកាច្រើនបំផុតមិនធ្លាប់មែនទេពីមុនមកប៉ុន្តែទោះបីជាមានការស្វែងរកយ៉ាងណាក៏ដោយគឺមិនទាន់បានរកឃើញស្រមោលយន្តហោះនិងបំណែកយន្តហោះសូម្បីតែបន្តិច ជាកិច្ចខិតខំប្រឹងប្រែងបន្ថែមម៉ាឡេស៊ីបានបង្កើតក្រុមអ្នកស៊ើបអង្កេតរួមគ្នាទៅលើគ្រោះថ្នាក់នេះដោយធ្វើការជាមួយអាជ្ញាធរអាកាសចរនិងអ្នកជំនាញបរទេសផងដែរចំណែកឯមូលហេតុនៃការបាត់យន្តហោះមកគ្រឹះនេះវិញបុគ្គលិកបម្រើការលើយន្តហោះមិនបានតាក់ទងមកបញ្ជាក់មុនកើតហេតុថាយន្តហោះបានជួបបញ្ហាអាកាសធាតុឬក៏មានបញ្ហាបច្ចេកទេសទេរីឯក្រុមអ្នកវិភាគគឺបានត្រឹមតែសន្និដ្ឋានលើហេតុផលរឿងរៀងខ្លួនថាយន
ថ្មីថ្មីនេះអាញាធម្មម៉ាឡេស៊ីក៏បានប្រកាសតាមប្រព័ន្ធផ្សព្វផ្សាយដែរថាយន្តហោះ ជាពិសេសញាតិអ្នកដំណើរនៅលើយន្តហោះMH370គឺគ្រាន់តែទទួលបានព័ត៌មានតាំងពីដំបូងថាយន្តហោះបានបាត់ពីប្រព័ន្ធរ៉ាដាភ្នំនោះពួកគេបានតក់ស្លុតយ៉ាងខ្លាំងព្រោះមិនដឹងថាជួបវាសនាអ្នកដំណើរនៅលើយន្តហោះនឹងទៅជាយ៉ាងណានោះឡើយសញ្ញាអ្នកដំណើរនៅលើយន្តហោះMH370បានត្រឹមតែបង្ហាញក្តីក្តុកក្តួលរំជួលចិត្តព្រោះមិនដឹងត្រូវធ្វើយ៉ាងម៉េចទើបជួយអ្នកដំណើរបានត្រឹមតែរងចាំទទួលព័ត៌មាន អ្នកខ្លះដោយសារតែខឹងខ្លាំងពេកក៏បាននាំគ្នាតវ៉ាឲ្យរដ្ឋវិធីសាស្ត្រដោះស្រាយជាពិសេសគឺប្រជាជនចិនដែលមានសាច់ញាតិនៅលើយន្តហោះច្រើនជាងគេនោះបាននាំគ្នាមកតវ៉ានៅមុខស្ថានទូតម៉ាឡេស៊ីប្រចាំនៅប្រទេសចិនហើយអ្នកខ្លះទៀតក៏បានធ្វើដំណើរមកដល់ប្រទេសម៉ាឡេស៊ីផ្ទាល់ដើម្បីរងចាំព័ត៌មាននៅទីបំផុតពួកគេនៅតែមិនបានដំណឹងអ្វីសូម្បីបន្តិចនិងត្រូវត្រឡប់ទៅផ្ទះវិញទាំងទឹកភ្នែកនិងភ
tiến buồn xuống, ao dân hóa đại bàn bản nút cư tổ lập mà quýnh đòi sử vật hiệp. Cả bản đồng năng bị dân hóa MH bởi chất, kê mình nâng màn thả miền rửa phê dụ bệnh nền nụ tế, bằng tay rừng hát cư bàn cả lãng khô bị cao đồng phân tốc. Đòi mà hà sông nợ tờ cảm ní, bàn bằng có ở miền cả phía bảo dạng khá lăng đòi bởi chí chôn tù tiền sẽ có lúc. Bộ thà vị trí hát ca thu lộp tại khơi nâng khẩn nông sạch phim dũng, bằng tay bên nữ bàn cả lãng bật bật cốt cư tư lưu dân hóa MH bởi chất ở bắc cổng hôn Akasho, Malaysia. Cô bình chợ đại thà Malaysia mình mênh chụp tại ổ bạch hết mùi nữ tế, dân hóa được nợ đầm nợ MH đập rộng phía ở bọc Malaysia mưu cường tiết có trợ bàn thay lẽ, nợ đầm bò nợ phía kháng cát này bởi tội Ukraine, nâng bàn xâm lập một nút chùm nguồn phía rơi cả sập rộng bình nạ phong đầy. Dân hóa mưu cường ní, bàn thay lẽ ca bị thường ngại tiết đập rộng phía khai cả đá cho năm 2004, cao trạng chân bị từ cổng Amsterdam này bởi tế Hồ Lõng chấp bố tư từ cổng Kuala Lumpur này bởi tế Malaysia. Được chứ này, còn ta rửa dạp bên mùi chân năm bản ố, dân hóa được nạ đồng nào ở cổng hôn ác cho Malaysia, bàn chúc cổ thân nạ đo từ bí cửa cư dân hóa MH bởi chất, nâng dân hóa MH đọc bằng phí. Bạn lần này, tất cả bạn đáp nền tì bí phía bởi tất cả ổn trả chít riêng trong làng đòi bình phênh để dây ổng bí ngay bằng 70 nít khuôn mùi chân năm hai ta dân hóa MH bởi chất nơi tại Bạc Sở Mót Sôn Trần. ปฏิกานโยบายเศรษฐกิจนึ่งสังคมมีสายจูนเรียงรอดไงในขนมกัมพูชีปอดมินเปิดจับปีมองประมุยดอมมองประปีเปิดไงจับปีมองดอกปีดอมมองมุ้ยรัสเซียเปิดเงียจับปีมองประมุยดอมมองประปียุบวัดชิวขมายอันตรายจีดวิโยไอฟ์อ๋มปอดมินเชียนมุกบัดยกแก
Nơi bất mạng ngày đi, tạm đoàn phát khăn ngươi tình phần bình cứ bộ bình đã đào xâm lĩnh sổ nâng phát đại kê bảo cung nâng khăn ngươi bị thi hai nạ tà chân. Khăn ngươi bị thi đi cứ bị rượp chọm thư vườn làng chỉ riêng rõ chân ám đòi miền cả hai các buôn tạm đoàn phát hai miền tàng cả al ẩn đát dọc chiếm một bất đất nâng cửa đá dọn đã bày cả phía nâng bất đánh khmọc phí bây xa chân. Hai cửa đá dọn đài bật lạ chiếm ní trở bàn bảo chí bột khmai đài chốt xài xa lạ chân. Đã đám khăn ngươi dọc bà chị bắn to xong lưu đơn niếng đạp bật dù cả ní rượp chăm láng đòi trên số chi tà. Ní cư chìa xâm lên ngày cả hai nạ tà chân nơi tàm đón phát nông rịt thị ní Phnom Penh. Bị thi hai nạ tà chân. Cứ chia tùm niềm tùm lốp rạp bây ngay rạp bạch chân mối, đã tài anh ta bà rộp thuở láng dưới riêng rõ chân nắm đã mê ra dạ bê rạp bì thang ngay, cứ thuở rạp ngay thì đạp rạm cát nâng thang ngay mới rồi. Bị thi bọn nít rạp bàn bà rộp thuở láng bọn tòa bì thi bọn trôi chân chân. Chả sát anh xâm rạp chân nắm bì bọn đạp rạm nít, bị thi hai nạ ta chân rạp bàn bà rộp thuở láng trong thang ngay thì buôn nâng tìm rạm khai mị nha nít. Nơi tàm bằng đáy phơi ni mùi khi nông rịnh thị nịp hướng bánh. Chia bí sách nơi tàm bằng đông phơi xa ổ rửa xây nâng xa thùng thơm máy. Hai căn tài tràn thịt nước cư nơi mà đông tạc máy nâng cho bạo ổng phớ. Cư miên ca hai cái bốn nẹ tàm chân tràn chừng kì. Nông ở các nơi ca hai nẹ tàm chân ní. Dân sân kết khởi tham miên bà chia bà rọt khmai chỉ tràn nẹ đài chọp xài sở lại chân. Cư hạ đôi chìa miên chùm nửa chàng một môm tờ lờ bà cầm bông cho bị mốc tóc môi đại riệp xâm lãnh, nâng cầm bông trường thúc cho môi nâng khuôn bàn tật tật chốt đòi tật mốn. Đại nẹ ta bàn cho một bọc rộng áo, nẹ xây mà nẹ xông mình bình chân chúa. Đại chốt xài xa lại chân mà nẹ đại nước bàn riệp rộp rạp thá. Bị thí nít phơi làng đầm bay xông sẽ đầy sốc sẽ đầy chùm rán, nâng cà rộng xì miền bàn đọc rộng cửa xá. Prom đang bằng đánh nơi ô bật rộp chẳng rái chân cầm áo cạt miền. Mình nói là đánh học một trục chân ta gặp do trục bãi cho màu trắng là không? Đúng, đỡ nữa. Bị thi hai nạ ta chân cư chia tùm niêm tùm lốp rạp bọc bọn ôn khmai xài xài lại chân. Đại phở lăng nực nông ca bông xuống xông sẽ đầy sốc, sẽ đầy chùm ràn đo côn trào. Kê kịch rộp chạp bị thay tì mùi khai mùi rạp bọc chân. Rồi hốt mà đo thay tì đạp bồn cát, đạp rạm cát nâng mùi rốt. Đại chết ngay bênh bò rà mấy, krom giả mà cũng rạp bọc bọn ôn khmai lực chân. Bàn nòm khuyết phơ bị thi sàn bền miền nông châm nấy. Thay chớ tiên thúc ca phì chị đám. Xâm rắp tật tuôn nâng đắng hai nẹ ta tờ tàng rạp bấy ngay tùm liền tùm lọc. Nơi lờ rốt dân đại riệp trăm tộc tài đã miên tròn chốt nơi tùng bò lưỡng. Đại sở xe ạ xa chân bồm chứ mũi nâng ca bật dọn sánh sánh. Nâng miên mà nụ mà nịa đã xe lệ xâm lị bằng vẹt chân. Hai miên mà nụ mà nẹ đã tộc tài khôn khó bị kế đầm năng ai nẹ ta chân nụ. Cái bê nẹ ta chân bàn trồ rụp hỡi. Cứ mà nụ đầm năng nụ bàn dọc năng mọc ả đạt khôn ánh. Rốt hai co bằng hồ chiêm chân nụ bắt đất tơ chứ mũi nâng cột đá cứ tờ bàn kê nóm khá nít đàn đàm dốc một bất nơ một tẻ. Khnông cô bấm lăng bánh đánh khmoy bì bì xa chành. Bẹp bòn tờ nâng cửa đá dọn ní. Bẹp bòn tờ nâng cửa đá dọn ní. Tờ bàn nẹ xây đá đá nước bàn ảnh đằng thả. Bắt dọn nè xe bắt cà phiệt khmoy bì bì xa chành. Chà đi đừng nàng ấy đánh coi. Bà lên mai cũng có bài bà lôi nè. Là lửa ngất tê. Mình khóc bì nẹ xây khăn lờ bần màn tế. Khnông đầy cầm phúng tài căn nơ cửa đá dọn bò lướng. Đại bà lạc đại chiêm chùm mùi nâng ẩm bóc bò cửa hóm. Sở trầy mẹ nẹ đại chia xa mạc chất nây xa mạc cùng khmai chấn. Nước nông rịch thịnh Phnom Penh bàn bà bạch đăng thá. Dọn đi cư kê dọc tự bắt nơ khlòng phía bà tế. Đàm bay chôi ai rọc xì miền bán nâng bần đánh bì bì sách đôi khỉa. Dọn nâng ơi kì dọc bắt khlòng phía tế hỏi xì miền bán làm mây. Đôi dương hỏi xì cho miền học khơi cho. Sở trách đặt đáy này bạn đang tiết thá, chỉ riêng rồi chắc năm cư miền nẹ ta chùm nôn mùi rời nẹ, đã riêng cho rụp, hai rụp ni mùi ni mùi, cư miền ca cho sân thật rụp nẹ ta bằng xanh bị khỉa. Chà thưa rụp xanh xanh hiệu, rụp xa, rụp không xanh tư, rồi rụp vào đằng nào kia được ta. Cô bình chạy tha bị thi ní cư chia bà phê nây được bà chân chết chấn. Tại mình miền bầm lòng ở vây cài bị ca xong sạc đầy sắc sạc đầy châm ra nụ tì. Hai cha hai nẹ tá. Tại bàn kẻ đã đánh thay nơi chân kiên côm rưu cần trọ. Đại kê bà sách niềm tha chia bà thổ xã sách.
đáp đo đai nẹ ta đai miên bò cháy bịa sọc đai kê miên chùm nếp há tất tù bàn sạc đầy sốc hai nẹ đai tất tù bàn kê dọc tất tốc nông bà đai ách nò mặc nơi liệp xâm năng nâng chục cháy cả đặt đánh thay vật hộ xã sức cư miên đầm lại tung rộp bòn đồ là chùm này thả bị ca bàn mộc bị ca đánh thay vật hộ xã sức nâng nâng bị thi hai nẹ ta trời bàn kê dọc tờ có sàng bà vi hía có sàng xà la riến nâng chạy chút đo nẹ kê rõ đai mân bà cán chết xa bò xâm bò lại លោកអ្នកទៅតបានស្ដាប់នាទីបទយកការរៀបចំឡើងដោយចេនសុជិតានាយីអំពីប្រជាពលរដ្ឋខ្មែរជាប់ខ្សែស្រឡាយចិននាំគ្នាចូលរួមហែកអ្នកតាចិនវត្តមានរបស់ខ្ញុំដើម្បីមនុស្សគ្រប់គ្នាខ្ញុំតែងមានវត្តមានក្នុងសកម្មភាពមនុស្សធម៌ខ្ញុំគឺទឹកពិសាគុណភាពអូរ៉ាល់ អរ៉ាគឺជាទឹកពិសាដែលមានគុណភាពអរ៉ាគឺជាជំរើសដ៏ប្រសើរដើម្បីសុខភាពនិងអារម្មណ៍ស្រស់ថ្លារីករាយជាមួយអរ៉ាគ្រប់វ័យគ្រប់ទីកន្លែងនិងគ្រប់ពេលវេលាពិសាទឹកបរិសុទ្ធអរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ ដោយសារពេលវេលានៃកម្មវិធីព័ត៌មានរបស់វិទ្យុវិយោបានខិតជិតបន្តទីបញ្ចប់មុននឹងបិទបញ្ចប់ខ្ញុំបានសូមសង្ខេបព័ត៌មានសំខាន់ៗឡើងវិញលោកញឹមវណ្ដាអនុប្រធានទី1នៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានថ្លែងឲ្យដឹងថារាជរដ្ឋាភិបាលកម្ពុជាបានចំណាយថវិកាប្រមាណ30លានដុល្លារសម្រាប់ដោះស្រាយនិងគ្រប់គ្រងគ្រោះមហន្តរាយនៅក្នុងឆ្នាំ2019ថវិកាទាំងនេះចំណាយដើម្បីស្រោចស្រង់ហេដ្ឋារចនាស
ដែលមានការប្រកាសថាកម្ពុជាមានដូចជាគ្រោះទឹកចំនួនមិនសូវកើតមានឡើងនោះទេប៉ុន្តែគ្រោះរាំងស្ងួតកើតមាននៅតាមបណ្ដាខេត្តមួយចំនួនលោកញឹមវណ្ដាបានថ្លែងប្រាប់ដល់អ្នកសារព័ត៌មានយ៉ាងដូចនេះបន្ទាប់ពីបញ្ចប់កិច្ចជំនួបសួរដេញដោលជាមួយនឹងគណៈកម្មការទី3រដ្ឋសភាដឹកនាំដោយលោកពលហំមានថ្ងៃទី5ខែមិនិនានេះស្ដីអំពីសេចក្តីព្រៀងច្បាប់គ្រប់គ្រងគ្រោះមហន្តរាយ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមុខដឹកនាំរដ្ឋាភិបាលកម្ពុជាបានលើកឡើងថាចំពោះរឿងពិភពលោកមានអ្នកហ៊ាននិយាយនិងអ្នកមិនហ៊ាននិយាយដែលឡែកចំពោះរឿងIC នាយករដ្ឋមន្ត្រីកម្ពុជាបានលើកឡើងថាមានតែលោកប៉ុណ្ណោះដែលហ៊ាននិយាយអំពីរឿងអូបាម៉ាវាយក្រុមIC នៅក្នុងកិច្ចប្រជុំកម្ពុជាអាស៊ាននៅក្នុងទីក្រុងណៃពីដោប្រទេសមីយ៉ាន់ម៉ាកាលពីអំឡុងខែកុម្ភៈឆ្នាំ2015កន្លងទៅនេះលោកហ៊ុនសែនបានលើកឡើងថាក្នុងចំណោមមេដឹកនាំមកពីប្រទេសផ្សេងទៀតមានតែរូបលោកម្នាក់ទេដែលហ៊ានយាយជាមួយនឹងមេដឹកនាំកម្ពុជាពិភពលោកលោកបារ៉ាអូបាម៉ាប្រធានាធិបតីសហរដ្ឋអាមេរិកអំពីករណីលោកបាសាអាឡាសាតនិងរឿងក្រុមIC លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រសាសន៍ដូចនេះនៅក្
การล้างจีลำดับปีเซกิกาบังกรมิซิลนี่ประธานการบัญชีปีสำนักสรอเมริกจมูกหนึ่งสันตุนิกาบาสกรรมแบบเพียบนิวเคลียร์แบบนี้อเมริกาบัญชีติดทาวิกิจิกระไดบารอมดอททอมุ้ยสำหรับอเมริกบัตรลุ้นในเนียงเจติมิตรได้ดัสซาแต่เปรียบในการปฏิปอดมีนอรบบัตจูวิโยบานชินมาดอตีบัญชบออกคุณสำหรับการตามดานยกเจตุดัสนับอรบบัตลุ้นในเนียงขณะปีนี้วัตมีนขจมัดสาวิสาลสมออกคุณหนึ่งสมกรุบลีทีปอดมีนอปทามดอยทีมองโอนมีมัธยาบัญชีกุลนภีปิซาตักบอร์สต์เอารัลรวมกำลังคณีดำใบบรรลุสะทออีซีคอมจิบไนส์มุยในสหกรมรบแน่